អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនឆាដែលតែងតែនិយមតាមដានទស្សនា page ក៏ដូចជា channel របស់នាងខ្ញុំចាថ្ងៃនេះធ្វើការបង្ហាញជាមួយនឹងប្រភេទឡាន Starex ចាមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនចាទើបតែកាត់ចូលថ្មីថ្មីជាមួយនឹងភ្នំពេញ 2BT ចាក្បាល B HVX មួយគ្រឿងនេះដែរគឺ HVX ពុកម៉ែបងប្អូនចាចាឡានស្អាតមកជុំអត់មានកន្លែងទាស់ទេទឹកថ្នាំសាច់ដាច់អីម៉ាអែមហ្មងចាចាប់រាប់អាចជែកមើលបន្តបានណាចាទីតាំងគឺនៅភ្នំពេញ ចាមកគ្រឿងនេះដែរគឺឆ្នាំ08ចា08 full ពេញក្នុងលឿងចាកម្រាតាប់ឡូអីមកស្អាតស្រោមដៃចកោតអីរួចរាល់ចាម៉ាស៊ីនត្រជាក់អែមម៉ាស៊ីនស្ងាត់ចាអបលេខអីស្អាតអត់មានបញ្ហាកលកលេតណាទេចាឡានថ្មីខ្ចីស្អាតតែម្ដងពុកម៉ែបងប្អូនចាជាមួយនឹង AVX full ពេញតែម្ដងចាស្អាតខ្លាំងខ្លាំងចាអត់មានកន្លែងទាស់អត់ពិបាក review ទេចាបាទចង់ពុកម៉ែបងប្អូនដែលចាប់អារម្មណ៍ចាអញ្ជើញទស្សនាវីដេអូនេះខ្លះខ្លះចាចាប់អារម្មណ៍ជួយមកមុខតបតចាងាយស្រួលក្នុងការមើលងាយស្រួលក្នុងការសម្រេចចិត្តចាមកមុនបានមុនណាពុកម៉ែបងប្អូនណាចា Grand Starex ចា HVX ចា08កាមេរ៉ារួចចាក្នុងក្រៅអីគឺអត់មានកន្លែងទាស់ហ្មងចាហៅកន្លែងទាស់អត់ឃើញចាពុកម៉ែបងប្អូនប្រើលក្ខណៈគ្រួសារក៏អែមចាដាក់ជួលដាក់ជួលឬក៏ដាក់ក្រុមហ៊ុនដាក់អីហ្នឹងគឺមកស្អាតឆ្លើយតបគ្រប់តម្រូវការចាអត់កន្លែងទាស់ឲ្យពុកម៉ែបងប្អូនចាចាប់អារម្មណ៍ជ័យមើលផ្ទាល់ផ្ទាល់ចាទីតាំងគឺនៅភ្នំពេញពុកម៉ែបងប្អូនណាភ្នំពេញនៅខាងចិត្តសាលាការ៉េធ្នូកប់ស្រូវនេះនៅឈុកវ៉ាមួយមកមុនបានមុនពុកម៉ែបងប្អូនចាតម្លៃនៅក្រោមវីដេអូនេះស្រាប់ស្រាប់តម្លៃនេះដែរយើងអាចជជែកចរចាចាមើលឡានជាក់ស្ដែងជែកតម្លៃបន្ថែមបានចាអត់ជាបញ្ហាទេ មើលឡានជាក់ស្ដែងជែកតម្លៃបន្ថែមបានទៀតតម្លៃដាក់ស្រាប់ស្រាប់ចឹងងាយស្រួលក្នុងការពុកម៉ែបងប្អូនចាទស្សនាឃើញជាមួយនឹងរូបរាងឡានហើយចាឃើញជាមួយនឹងតម្លៃទៀតដឹងតម្លៃទៀតចាចាប់អារម្មណ៍ចាជើញមើលផ្ទាល់ផ្ទាល់តែម្ដងចាងាយស្រួលក្នុងការសម្រេចចិត្តណាពុកម៉ែបងប្អូនចាអត់មានកន្លែងទោសឲ្យពុកម៉ែបងប្អូនខ្ចីតែម្ដង ឆ្នាំ08ឈៀកពុនផ្លូវអីរួចរាល់ហើយចាតាក់ទងជាមួយនឹងឡានមើលត្រូវធ្វើតែឯកសារបើកចេញទៅតែម្ដងអត់ឲ្យចាំយូរទេពុកម៉ែបងប្អូនណាការរៀបចំតុបតែងងាយអាយក្នុងក្រៅអីគឺមកស្អាតចាលឹងតែម្ដងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះកុំភ្លេចជួយធ្វើការ like page ក៏ដូចជា subscribe channel ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗចាបន្ថែមពីខាងនាងខ្ញុំបន្ថែមទៀតចាអរគុណច្រើន bye bye ជម្រាបលា។